បុរាណាចារលោកហៅថាបនមានពីររបៀបបនខែងឹតមួយខែភ្លឺមួយបនខែភ្លឺគេធ្វើខាងខ្នើតបនខែងឹតគេធ្វើខាងអនុជខាងអនុជគឺម៉ែឪស្លាប់បាត់ហើយនាំគ្នាទៅកសលផលបនជូនទៅយើងមើលមិនឃើញមាត់គាត់ហូបនឹងឆ្ងាញ់យ៉ាងម៉េចហើយចំណែកខាងខែខ្នើតម៉ែឪរស់រៀនមានជីវិតនៅជូនបាយទឹកនំចំណីត្រីសាច់សពុតសៅអាវស្បាយបច្ច័យលុយកាក់ប្រាក់កាសដាក់ 100 ឬ 1,000 ណាទៅយើងឃើញតែទាំងអស់អានឹងគេហៅបុណ្យខែភ្លឺចំណែកបុណ្យខួបគម្រប់មួយឆ្នាំនេះគឺជាបុណ្យតេកេណានុពទានមានន័យថាផ្ញើសហុយបញ្ជូនទៅឲ្យអ្នកស្លាប់លោកឪពុកអ៊ំសម្បត្តិនឹងគាត់ទៅអត់មានវិជ្ជយកលុយកាក់មាសប្រាក់គាត់ទៅទេគាត់ទៅទឹកខ្លួនម្លោះហើយកូនចៅអ្នកនៅខាងក្រោយនឹងផ្ញើបញ្ជូនឲ្យគាត់ ឥឡូវផ្ញើតាមវិញតាមអីគេនោះខ្លាចស្រុកគាត់របស់គ្មានវិញបើកម្លោះហើយគេផ្ញើតាមវិធីអ្នកស្លាប់ទៅតាមវិធីសាសនាគឺគេធ្វើបុណ្យតេកេណានុពទានតេកេណានុពទានដែលអាចធ្វើទៅបាននឹងវាមានអង្គ 3ដូចគេផ្ញើលុយតាមធនាគារអង្គទី1គេដាក់លុយចូលអង្គទី2គេប្រាប់លេខកូដទៅអ្នកទទួលអង្គទី3អ្នកទទួលម្ដង ចំណែកផ្ញើជូនអ្នកស្លាប់អង្គទី1ចូលប្រគេនផ្ទាល់ដៃដូចដាក់ចូលធនាគារចឹងដែរចូលប្រគេនផ្ទាល់ដៃមហាត្មជំអាមចន្លោះពីមុខលោកអង្គទី2អ្នកម្ចាស់បុណ្យនឹងធ្វើមាត់អេចអូចអេចអូចខ្លួនឯងអេចអូចនឹងគឺអត់ទឹះជូនមេត្តាបៃតាដូនតាមកងចឹកចែសោហៀទាអ៊ីពេកើកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រួយមរយជន់ 1,000 ឬគេហៅ67មើលទៅឃើញតែមាត់អេចអូចអេចអូចអេចអូចអានឹងហើយគេហៅថាអត់ទឹះជូនចំពោះដល់មេត្តាបៃតានេះអង្គទី2អានឹងដូចយើងប្រាប់លេខកូនទៅអ្នកទទួលអង្គទី3អ្នកស្លាប់នឹងមកទទួលអ្នកស្លាប់មកទទួលអានឹងបានហើយដែលគេហៅថាពោជនីយសម្បទាដល់ព្រមដល់បុគ្គលគួរបូជាសង្ឃខ្មិសុបតិដ្ឋិតាជាទានតម្កល់នៅក្នុងសង្ឃទីយិកានឹងឧទ្ទិសសេននេះទីយុអ្នកឧទ្ទិស ហើយពេតានឹងអនុមោទនេអ្នកស្លាប់នឹងមកទទួលអានឹងបានហើយបើវាអត់ទឹះវាប្រគិនមិនដឹងកូនចៅនៅឯណាអានឹងហើយដែលហៅថាខុសតេកេណានុពទានបើតាមកិច្ចរបស់សាសនាមុននឹងវេមុននឹងឧទ្ទិសគេឲ្យកូនចៅទាំងអស់មកសមាទានសិលមានន័យថាមួយឆ្នាំនឹង 365 ថ្ងៃនឹងយើងអត់បានកាន់សិលសោះសុំតែមួយថ្ងៃថ្ងៃធ្វើបុណ្យនឹងឯង អញ្ចឹងថ្ងៃធ្វើបុណ្យហ្នឹងគឺថ្ងៃដែលគេប្រមូលកូនកូនមកកាន់សិលមួយថ្ងៃដើម្បីឧទ្ទិសកុសលដល់ឪពុកដល់ម្តាយច្រើនតែសុំអត់បានបើសុំមិនបានសុំតែមួយព្រឹកឯងសុំតែមួយព្រឹកឲ្យមកកាន់សិលសុំមិនបានឥឡូវសុំតែមួយពេលប្រគេននឹងសុំឲ្យកូនកូនទាំងអស់មកសមាទានសិលព្រោះថា 365 ថ្ងៃនឹងយើងអត់បានសមាទានសុំតែមួយថ្ងៃគត់មួយឆ្នាំនឹង បានជាអាចារ្យគ្រប់វត្តឲ្យទៅរៀបវេតេកេណានុពទាននឹងគេសមាទានសិលនឹងគឺគេហៅកូនកូននឹងឲ្យមកសមាទានសិលឲ្យលោកខំឲ្យសិលទៅដល់ទៅលោកមើលមាត់ឃើញតែយាយតាមមកពីជើងពីត្បូងនេះសមាទានកូនចៅគ្មានឃើញថាតាមផងអត្រង់នឹងហើយដែលគេហៅថាវាខុសចឹងទោះបីយើងមិនទាន់ថ្វាយខ្លួនក៏ដោយមិនបានមានសិលរាល់ថ្ងៃសូម្បីមានតែមួយពេល ដែលយើងមុនចូលប្រគេនប៉ុណ្ណឹងទៅក៏បានដែរដើម្បីឲ្យបានដល់មេត្តាបៃតាតែយើងមានសិលគាត់ត្រេកអរតែគាត់ត្រេកអរនឹងទទួលបានហើយបើយើងអត់សិលគាត់អត់ត្រេកអរអត់ទទួលទេហើយម្យ៉ាងជីវិតយើងក៏អត់ទៀងមិនដឹងស្លាប់ថ្ងៃណាមានសិលមួយម៉ោងពីរម៉ោងជាប់ខ្លួនបានកើតជាមនុស្សទេវតាវិញដែរចេះបានគេមុននឹងវេនឹងគេឲ្យសមាទានសិលគ្រប់តែកន្លែងនឹងបន្ទាប់ពីសមាទានសិលហើយគេវេ អូឆ្ងល់ឡាវេនឹងទៅទៀតមិនក៏ចាំបាច់ម្នាក់អ្នកថាហើយអ្នកដូចតែថាតាមមើលតែគេបង្រៀនកូនក្មេងអញ្ចឹងថាមិនបានជាវេអញ្ចឹងបានជាវេអញ្ចឹងហ្នឹងមកពីគេឲ្យកូនចៅនឹងឧទ្ទិសកូនចៅនឹងវាមិនចេះឧទ្ទិសបានអាចារ្យនឹងព្រះថាគ្រូមកបង្រៀនយើងអ្នកឧទ្ទិសនឹងខ្លួនឯងអ្នកឧទ្ទិសមិនមែនអាចារ្យអ្នកឧទ្ទិសទេប៉ុន្តែអាចារ្យនឹងជាគ្រូមកបង្រៀនយើងឲ្យឧទ្ទិស
បានជាអាចារ្យនឹងថាមួយម៉ាត់មួយម៉ាត់ឲ្យយើងថាតាមឲ្យកូនចៅនឹងថាតាមដល់ទៅលោកមើលមាត់ឃើញទៅយាយតាជាភ្ញៀវមកពីចងាយអ្នកថាតាមកូនចៅគេមិនថាតាមអីផងស្រួលស្រួលមិនបញ្ចូលមកផងអាត្រង់ហ្នឹងហើយដែលហៅថាខុសណាញោមដូច្នេះបើអាចារ្យវេនឹងគេឲ្យកូនចៅថាតាមមកយើងថាតាមទៅព្រោះយើងមិនចេះឧទ្ទិសយើងថាតាមគាត់ហ្នឹងហើយតែកគ្នានុពទានបានចូលប្រគេនទៅឧទ្ទិសទៅ អ្នកស្លាប់នឹងគាត់ទទួលទៅហើយបើសិនជាគាត់មិនដឹងទេបានអាចារ្យជួយបន្តទៀតណាសោតយ៉ាងកញ្ញឥមនីយាទេវតាទេវាគាត់ថ្វានិវេទយងផ្ដំផ្ញើបុណ្យកុសលនឹងតាមរុករណតាទេវតានាំតំណឹងនឹងទៅប្រាប់ទេវតានាំតំណឹងទៅប្រាប់ដល់គាត់ដែលស្លាប់ទៅនឹងទៅនៅទីណាគាត់អនុមោទនាទទួលបានណាញោមព្រោះយើងអាងផ្ញើតាមទេវតាដែលលោកមានភ្នែកទិព្វតិចទិព្វ នេះហើយនៃថាតកេណានុពទានឯគូបគម្រប់មួយឆ្នាំគម្រប់ពីរឆ្នាំនឹងវាគ្រាន់តែជាតិនន័យលេខមួយសម្រាប់យើងរាប់ថាតាំងពីគាត់ស្លាប់ទៅនឹងប្រមាណថ្ងៃហើយប្រមាណឆ្នាំហើយកូនចៅនៅតែនឹករលឹកដល់គាត់នេះនិយាយរឿងកូនចៅម្ដងញោមញាតិខ្លះគាត់មានសំណាងបានកូនសត្វល្អល្អ ចេះធ្វើបន់ឲ្យម៉ែឪចម្រើនបជន់បច្ច័យ4រហូតស្លាប់ទៅនៅតែធ្វើបន់ឲ្យយាយតាខ្លះគាត់អភ័ព្វបានកូនមកបង្ហាញតទ្របបានកូនមកធ្វើតបាបគាត់មកលោះហើយបានជាលោកសពថ្ងៃអ្នកខ្លះគាត់លើកឡើងថាចាស់ចាស់ស្រុកចិនគេឲ្យអង្គុយផឹក តែចាស់ចាស់ស្រុកប្រាំងគេឲ្យដើរលំហែចាស់ចាស់ស្រុកខ្មែរគេឲ្យមើលចៅហើយពាក្យហ្នឹងវាមិនមែនក៏អីណាញោមចាស់ស្រុកចិនអង្គុយផឹកតែចាស់ស្រុកប្រាំងគិតតែដើរលំហែចាស់ស្រុកខ្មែរគេឲ្យមើលចៅកាលសឡាញ់កូនត្រឹមតែមួយតៅដល់សឡាញ់ចៅឡើងមកថាំងកាលាហាឥឡូវនេះទៅបន់នេះណាទៅមរួយម្ដោយសាចៅដែរ ខ្លះគេមិនថាចៅទេគេថាយាយមានកូនខ្ចីឡើយមនុស្សយើងតែងតែមានការពឹងពាក់គ្នាទោះបីកូនមិនប្រើកូនមិនពឹងម៉ែឪនឹងដឹងថាបើកូនប្រើទៅវាមានទោសកូនមិនបាច់ឲ្យកូនប្រើតនេះគាត់ទៅជួយមើលកូនមើលចៅដើម្បីឲ្យបានឱកាសទៅរកលុយទៅរកកាក់ធ្វើការងារប៉ុន្តែកូនៗទាំងអស់គាត់បីដឹងថា ជាពាក្យបំណុលគាត់កាន់ឡើងណាញោមបើសិនជាមានករណីនឹងមែនយើងគួរទៅរកកម្មវិធីណាមួយពេលវេលាដ៏សមគួរណាមួយដើម្បីធ្វើបុណ្យសុំខមាទោសគាត់ដូចជាបុណ្យចម្រើនបជន់បុណ្យបច្ច័យ4ឬក៏បុណ្យកតញ្ញូសុំខមាទោសគាត់កាលពីនៅតូចគាត់ធ្លាប់ចិញ្ចឹមបីបាច់3បងធ្នមរសា ចិញ្ចឹមតាំងពីងូតទឹកលៀងដោះគ្រប់កន្លែងទាំងអស់តាណាក៏ដោះដែរស្គាល់ខ្ទេចខ្ទីអស់ហើយមិនបាច់ចាំខ្មាស់អៀននេះទេរួចមួយថ្ងៃមិនដឹងថាងូតឲ្យប្រមាណដងឲ្យចុះមួយខែប្រមាណដងចុះមួយឆ្នាំប្រមាណដងទម្រាំយើងចេះងូតខ្លួនយើងតើគាត់ងូតឲ្យយើងបានប្រមាណដងម្នាក់មិនលោះហើយរាប់មិនអស់បើសិនជាថាគាត់ងូតឲ្យយើងបាន 1000 ដងចោះយើងជាកូនចៅងូតទឹកដោះក្អែលហើយគាត់បាន1000ដងស្មើគ្នាហើយនៅតលយូបានស្មើមិនងាយទេគ្រាន់តែងូតទឹកមកបោកខោអាវឲ្យមកតើគាត់បោកខោឲ្យប្រមាណដងយើងរាប់មិនស្មើផងឲ្យចុះតម្រុំជាពាក់ថ្លៃទឹកថ្លៃបាយថ្លៃនំថ្លៃចំណីថ្លៃសម្លៀកបំពាក់ខោអាវសាលសបៃមកកណោទៀតជាពាក់គាត់ខ្លាំងណាស់ បតបមកទៀតចិញ្ចឹមឲ្យរៀនឲ្យសោតបានផ្ទះបានសំបែងបានមុខរបររៀបចំគូសកកាកូនឲ្យមានគូសកចែកគេឲ្យកូនកាឲ្យកូនគេទៅនៅផ្ទះថ្មីសុខសบายម៉ែឪដើរសងបំណុលគេទម្រាំទៅរួចចង់មួយឆ្នាំក៏សឹងទៅមានដូច្នេះមិនតាន់បានសងគុណគាត់ផងបានអាងាមួយទៅផ្ញើថែមទៀតបានពីរទៅផ្ញើទៀតយើងគិតមិនផុតទេមិនហៅក៏មិនហាមថាមិនឲ្យផ្ញើដែរធ្វើម៉េចវាត្រូវទៅជួយគ្នាប៉ុន្តែកូនត្រូវមានកិច្ចដោះត្រង់ថាកាន់តែជាពាក្យ
ទី2អរិយកសੰពតិឲ្យប្រឹងថែរសាទ្របកំឲ្យបាត់ទី3កល្យាណមិត្តតាឲ្យប្រឹងសែបគប់មិត្តល្អល្អកំឲ្យសែបគប់មិត្តអក្រក់វាបង្ហាន់ទ្របឯទី4សមានតតាឲ្យចាយវាយនឹងឲ្យរលមសំរុំកំឲ្យបានតិចចាយច្រើនហើយលោកប្រាប់ទៀតថាវិធីចាយទ្របនឹងចាយជាបួនផ្នែកឥញ្ញងទាំងមិឥញ្ញងមញ្ចាមិពហុទេចៈពេមិសាសនេនិខន្តិមិ ទី1ឲ្យយកទ្របសម្បត្តិនឹងសងបំណុលចាស់ទី2បុលបំណុលថ្មីទី3បោះចោះក្នុងជ្រោះជ្រៅទី4កប់ទុកជាកំណប់ព្រេងទី1គឺសងបំណុលចាស់បានដល់ចិញ្ចឹមមាតាបិតាព្រោះយើងជាពាក់បំណុលគាត់ចិញ្ចឹមមាតាបិតាបើគាត់នៅរស់ចិញ្ចឹមទំនុកបំរុងដោយបាយទឹកនំចំណីផតោនេសាំងព្រះសាមីគាត់ធ្លាប់ចិញ្ចឹមយើងចិញ្ចឹមគាត់កិច្ចចាំងនេសាំងព្រះសាមី គាត់មានកិច្ចរវល់អីយើងទៅជួយកិច្ចការងារគាត់ក៏លវងសាងតបេសាមីប្រតិបត្តិថែរសាពូជពងវងតកូលរបស់គាត់កំឲ្យធ្លាក់ចុះទាយច្ចាំងបដិបច្ចាមីប្រតិបត្តិទទួលមរតកគាត់កំឲ្យលក់ខ្ទេចលក់ខ្ទីអីទុកឲ្យបានយូរសិននេះគាត់នៅរស់បើគាត់ស្លាប់ទៅហើយដោយកូនចៅកំពុងធ្វើនេះហៅថាតេខិណាងអនុបទេសាមី លូនណាតែកូនចៅធ្វើបន់តែកេណានុពទានឧទ្ទិសទៅឲ្យកូនចៅណាបានធ្វើដូច្នេះកូនចៅនោះឈ្មោះហៅថាសងបំណុលចាស់អុចជាពាក្យបំណុលចាស់នេះជាពាក្យមិនលេងណាយោមកជួនកាលនៅពីក្មេងពីតូចក្រូចឆ្មាមកម៉ែឪស្ដីនិយាយថានតិញតូចឯងធ្វើមុខកញ្ញេកញ្ញើសម្លក់សម្លឹងឲ្យថ្មែដាក់ម៉ែដាក់ឪអានឹងហើយបានជាកម្មពីកើតឡើងមកមុខកញ្ញើ មកសបុកគេកើតមកស្អាតលាន់គេញើតែឯងមួយហុយទៅបតូសែនម៉ែសែនអ៊ឺនឹងបកើតកូនមកអត់មិនអាចបងបងស្អាតឯងយកខ្មៅមើលតកុលត្រីសភ្លើងឆេះអត់ទៅបតូសែនចឹងប៉ុន្តែឯងធ្លាប់ម៉ែឪស្ដីនិយាយថាធ្វើមុខឲ្យគេញើដាក់ម៉ែដាក់ឪបានជាកើតឡើងមកមុខគេញើចឹងហុយអ្នកខ្លះទៀតធ្លាប់សម្លក់ធ្លាប់សម្លឹងម៉ែសម្លឹងឪដល់កាយវិការមិនសមរម្យជាពិសេសកែវភ្នែកសម្លក់សម្លឹងដាក់គាត់ដល់យើងអត់បានសុំខមាទោសគាត់កើតឡើ
ឯងមឡោះហើយមិនក៏មកសបុកវាចវយតឯងគេថាអានឹងឯងកម្មពីដែលយើងធ្លាប់សម្លក់សម្លឹងម៉ែឲ្យអត់បានសុំខមាទោសដែលប្រើកូនប្រើម៉ែឲ្យមើលកូនមើលចៅដេកខោដេកឲ្យខ្លួនអីសពយ៉ាងអត់បានសុំខមាទោសនឹងកើតឡើងជាខ្ញុំពង្រើគេជាគូកបីឆ្កែឆ្មាជ្រូកមន់ទាលាអូតគេវាយដំច្រំធាក់គេតាក់គេតឹមគេកាប់គេសម្លាប់គេសម្លេះ គេគ្រាវគេវះគេបលះគេបលាត់គេពង្រត់គេបង្រាស់ឲ្យប្រត់ឲ្យប្រាស់ឬក៏តែខ្ញុំបំរើគេលីរែកទូលសែងរាល់ៗជាតិដោយសារជាប់កម្មពីបានជាកូនចៅក៏បីធ្វើកិច្ចចំពោះមេត្តាបិតាកុំឲ្យជាប់កម្មពីគឺធ្វើបន់សុំខមាទោសគាត់នេះហើយហៅថាសងបំណុលចាស់ឯបោះចោះក្នុងជ្រោះជ្រៅគឺຕົកចាយវាយខ្លួនឯងនឹងព្រោះជ្រោះមាត់នេះជ្រៅជាងជ្រោះពេជ្រនិលទៀត មងៃដាក់3ដងប៉ោងបានអពលែតទេបាត់រហូតមិនដឹងទៅឯណាទេបំពេញរាល់ថ្ងៃមិនឃើញពេញសោះអានឹងទៅនងទៅមានផ្លូវចេញទៅឯណាហ្នឹងគេក៏មិនដឹងយ៉ាងមិនដាក់ទៅចេះតែអស់ណាយល់មកហើយឯទី4កប់ទុកជាកំណប់ព្រេងមានន័យថាយើងធ្វើបន់ធ្វើសក្តិល្អខ្លះព្រោះជីវិតមិនទៀងទេមិនដឹងថាស្លាប់ពេលណាម្លោះហើយមានតែខិតខំសន្សំនៅអំពើបន់កុសលខ្លះនេះឲ្យបាត់ប្រពុត ឲ្យកូនចៅនឹងឯងចេះចាត់ចែងដូចនេះឥឡូវកូនចៅគេបានដើរតាមទួលនីតិនឹងគឺត្រឹមត្រូវត្រង់ល្អហើយកូនល្អមេត្តាបិតាប្រពុតលោកចាត់ទុកថាជាប្រព្រំចាត់ទុកថាជាព្រះអាហោណយ្យបុគ្គលរបស់កូនចាត់ទុកថាជាពពតិវាចាត់ទុកថាជាពពាចាហើយអាមិច្បានជាលោកចាត់ទុកថាជាព្រះព្រំថាជាជំរោកដល់ប្រសាររបស់កូនកូនធ្លាប់ជ្រោកនៅជំរោកនឹងមានសេចក្តីសុខណាស់ញោមកាលពីនៅមានផ្ទៃពោះនៅក្នុងផ្ទៃឡើយណោះមេត្តាព្រំវិហារនឹងវ
hay tới mnuh phnaek 4 tới puh ba ateh mnuh men ptei puh hay jeung tha o koun nang pakae men koun pakae te thoa mae ka pia smoh thoa prum bihir robos mae nang ka pia koun nang khom chuap sombai aserapuh nang ko ve mon hien thua ai koun nang ban phong hoy dol la pasout hay nang prie kala phleung chong chol mo anya nyai chol ot choh tiet doy sa te meta prum bihir robos mae chi chmrok do pasar ka pia koun kat te nau chmuoy mae tang pi toch rohot dol thom mo nang ku chmrok papai na ban chi lok tha meta karana mudita upekha nang chi chmrok ban lok hau tha prum bihir thoa chi chmrok do pasar pan dol la koun thom tang chran te rot chen pi chmrok nang te chrok chmrok do tei phleik a chmrok dam ne chran na kruh thana chăng bơ nà mần phlịch chmrok đam ai nơ tơ nực đal mae đal âu mần ngây krua thna đê kom chao chmrok chách thlop sọk san tí 2 lok tha miet da bai da chi preah ai chi prum mạnh nưng mây yang tiếp mnuh pi đam ke korop prum ai korop miet da bai da đal la miet da bai da chi preah jeung tâu tơ preah vot pân tơ preah nơ ai pteah nê ru hơi chi ngô nè na nè tha preah pput nưng ai niang srei mneak yo chey tơ thvai preah bất bột thân niêng thay bề hay bề hào gì nữa niêng thắc miên bề bóng bề nhóm miên bề thế bất bột thân miên bề nơi bề nắng ở giờ chạy từ vinh thay bề niêng can chạy đào tắc lắc mau về rồi mưa cờ liệt chiang cờ liệt ấy ở chỗ bề nơi nào mình cũng mình khơn rồi cho rồi lang dây bị mặt đài khơn chạy cồn khliên hay nhóm squat chạy chạy ọt mà nằm squat là tham áp khơn chạy cồn khliên chất mình hiền xóm chất xâm lăng mơ lếp tật mọt chạy nóng bãi vị yên với không đang tuần có môi thật lẹ khắp bia gót nức ôi bớt nâng tuần ông bàn anh nha tuần ông bàn anh mong nơi xin nghiêm chỉ chiên tùm nê ha mọt xóm kê kê lộ bàn hè con môi thật lẹ nâng ôi mai mà con nâng môi thật lẹ ôi mai vô tay này bàn phlet anh thả bàn anh bàn mèn bộ khóc đạp lốc chừng anh bỏ quạt cái tên mà sinh bàn tầm mối sau bà mán do tư vọt tiệt bán là cha u trong rùm lực thạc côn khá chưa bọn kháng do mà hộp từng chân năng tư vọt và mai ư sẽ khliên trong bàn nà nà lôi xua côn tha miền sau rửa tế bực lăng khliên ba nhòa bùa nhược chai khơi xâm lò kê côn cho lòi vâng thạc thăm bàn bàn sau tí khi xâm lò còn tay tư vọt thế ư bàn chờ nó kì xâm lò tần tí còn là tư vọt thế ọt mai ư ở đài ơ prap tha bơ con đua ca na chạy ơ khla tới con người tha vi mần trâu ơ si mon lok bạp mần ỏi hộp hay cứ giọ bạp mọ cũng riem tới tiếp nà nhôm ọt ở đael chăng hay ban chi niêng nưng ảnh giọ chạy tới thvai preah nơi vọt វិញ nưng pput su tha mạch tới miên khơng preah hay ọt ọt tê prọng rơ ơ ha lịnh hay miên khơng preah hay phong pput tha ơ giọ chạy muay bạt tới na anang vi bạc co thle ơi mai hộp bà rai ban bà put than nâng hai mai ư nâng hai chi preah ka laung kung nơ khnong pteah samrap koun chau thveu ơi preah nâng kdau ka hai ro si ot kamnaot te ban vech khvas chnang ban lai ka tang khvas ching e ban ka chreng de khvas smok sla ban pi bi ngai chluh khnie vai ktech oh buon nam ngai tu teing ban ka om ban ka tin ma tiet đã tập trầy vì việc ngay vay bay từng tiền bảo hộ bằng ngầu tiền thôi ai bè khăn ông tiền khát đau cả hai rồi si ớt cầm nợ chết thật khát đau cả hai nè khát cái sập cái thằng ôi kro sa nó áp bầm miệng cồn lắc khơi từ to khơi từ chulu khơi từ vay đó mau bị ấy mau bị ai bè khăn ông tiền khát đau cả hai khăn ông thoa bà ra lục sầm đai nhảy play vì nia miền đập pi giang cà pi chôm bắn lư lục sâu đó nè play vì nia miền đập pi play từ côn na hiên chiên trường đào tới chỗ play nâng vì nia phlâu nô lục tha miên phlâu mùi tha con pro srei na miên trop thôn thiên hai khuôn mân ban chinh châm rẻ xa miết đa bay đa đài là chả chỉ rí hẹt nô tơ chia nòm áo ý nằm ấy kì vị nia ba mình kết miết đa bay đa nâng tiết thế vị nia trop cát rôk chùm ngư chư ở biết biết biên thật lẹ liếp thật lẹ lôi thật lẹ vua thật lẹ xa ọ mật ọ phẹ cát cru tuôn tuôn anh đang hái cái hái thằng vịn nè pro thì dương thôi ai miệt đa bị đa đại cả hai ôi đau tên là na tụm nốt bầm rong trong phát đau miệt đa bị đa nơi ruo còn châm slap tay của thưa bon mà nuôi nâng anh crom crua xa nâng che tầm miên dịch đây sọc sơn nóc sọc sơn bay con chân tình mô tô sọc lâu lan tình ban tiệt sơn bay cả lan than bị miên đây thli
ចូលឆ្នាំភ្ជុំបិណ្ឌគេបើកឡានមកដល់ផ្ទះគេជួបជុំលឺតែសម្លេងសើចកកកកកាយអ្នកស្រុកអ្នកភូមិកេះគ្នាគិតថាអឺគ្រួសារគេមានសុភមង្គលណាស់ណោមានសុភមង្គលណាស់ណោហើយចុះសុភមង្គលលើវាកើតមកពីណាទេវតាស្វែងរកដល់ពីឆ្នាំរកអត់ឃើញព្រះអង្គសម្ដែងឃើញមង្គលមាន 38 អ្នកដឹងគុណមេត្តាបិតាជាមៀងគល់ដ៏ឧត្តមជាមហាស្នេហ៍ប្រកែប្រផុតខ្លាំងជាងពាក់ខ្សែកថាមរយជាន់ស្រុចទឹកដាក់ខ្សែយន់ 1000 យោមេតរាំងបេតរាំងវាមច្ចោធម្មនៈបោសតិទេវាបេណាំងតិកេឆន្តិមេតាបេតិបរាំងណរាំងថាកូនប្រុសស្រីណាដែលនឹករលឹកដឹងគុណមេត្តាបៃតាប៉ុណ្ណេះកូនប្រុសស្រីនឹងទៅទីកន្លែងណាទេវតាតាមស្រឡាញ់តាមថែអាសាការពីររត់ទទួលទានក៏មានបានកើតកាលវាគុំតិចតិចជុំរហូតមនុស្សម្នាក៏គេស្រឡាញ់រាប់អានគេបូជាជានិច្ចគ្រប់ទិសទីកន្លែងយើងមិនណែដែរស្នេហ៍ប្រកែណានៅម៉ែនឹងឪ ຈັ່ງບາດນຽກຕໍ່ລໍຊີຈຳນວນຊ່ວຍປ້າຍອີ່ຖືມຶກກໍອ້າຍແມ່ເອີຊີດັກຕຸມນີນະຊູນນີ້ຊູນນູອ້າຍກອດຊູນປໍຖ້າກົ້ນນູຍຮໍຊີມີບານໂອຖ້າຕາປະເນດໂຕຕິ່ງຕາມສາຄມຽນພ້ອງນະຍົມອັດມີນີ້ອາປໍມີດາໃບດານັ້ນປໍຈັ່ງປີ ហើយតើគាត់ជូនពរថាឲ្យកូនសុខឲ្យកូនសុបាយសុខសុបាយតាមនឹងហ្នឹងហើយកុំឲ្យគាត់ជេរដាក់ទំនាយដោយបរោះម្នាក់នោះទៅរកស៊ីចំនួនជួញប្រែម៉ែគាត់តើកូនកំទៅកូនម៉ែចាស់ហើយកូនឯងនៅបានជាគ្នាអត់ពីឪឯងម៉ែសង្ឃឹមកូនកូនកំទៅកូននៅតែរឹងទៅដល់រឹងទៅទៅគាត់មិនស្ដាប់ម៉ែខឹងកូនលេងមួយម៉ាត់ចោលក្បីវត្តទៅទៅក្បីនៅព្រៃវត្តវាទៅ កូនមកឆៃខ្វល់រត់ទៅដល់គៀនព្រៃក្បែរសមុទ្រស្រាប់តែចេញក្បីមកមែនដេញវត្តកូននោះកូននឹងលើកដៃសុភះរត់បដាអមែម៉ែជេរថាឲ្យក្បីវត្តកូនឥឡូវក្បីដេញវត្តមែនពាក្យម៉ែឯងក៏ច្បាស់ម្ល៉េះលើកដៃឡើងលើបួងសួងបដាថាម៉ែហើយបើសិនជាម៉ែឯងជេរថាអញ្ចឹងមែនក៏ប៉ុន្តែក្នុងចិត្តម៉ែនៅតែចង់ឲ្យកូនសុខចម្រើនទេក្បីយូរកុំធ្វើអីខ្ញុំបានឡើយគ្រាន់តែប៉ុណ្ណេះក្បីវាទន់កវិញទៅបាននឹងថាអចិត្តម៉
ចង់ឲ្យកូនចម្រើនខ្លះវាយកូនរៀងជ្រុលម្ពាត់បន្តិចយប់ឡើងលួចលៀបប្រេងកលាឲ្យវិញដែរណាចឹងមកឡោះហើយបានជីគេចង់ឲ្យម៉ែឪនឹងឲ្យពអឲ្យជ័យកើតសេរីសួស្តីសម្បំណាស់ណាញោមនេះមហាស្នេហ៍ប៉កែណាមិនតែប៉ុណ្ណោះទៀតសោតមេត្តាបៃតានឹងគឺថា ជូនពរជូនចែកកូនរស់ស៊ីមានគឺមានរស់ស៊ីបានគឺបានគ្រួសារយើងមានសុខមានសុភមង្គលដោយសារមេត្តាព្រះកឡោមគង់នៅក្នុងផ្ទះហើយកូននេះដែលយើងកំពុងតែធ្វើបន់ជូនមេត្តាបិតានេះឈ្មោះថាជាកូនល្អជាកូនមិនច្យត់កូនល្អកូនមិនច្យត់មានន័យថាធ្វើដំណើរផ្លូវគោកមិនមានឧបសគ្គគ្រោះថ្នាក់កន្លាប់ភ្លុកធ្វើដំណើរតាមទូកមិនលងមិនលិចធ្វើដំណើរទីចិត្តទីឆ្ងាយទៅកើតទៅលិចចេះតែសុខចេះតែសប្បាយរហូតអត់មានគ្រោះថ្នាក់ស្លាប់តែយ
ហើយទេវបុត្រឆ្ងល់សួរតំងថាមហារាជថ្វាយអង្គមសុភៈអីពីលើទៅក្រោមហ្នឹងបន្តថាណានាដឹងគុណឪពុកដឹងគុណម្ដាយគ្រប់កតខ្លាចតកោរៀមជាបងថ្វាយអង្គមទៅហ្នឹងហើយដល់ប្រអិនជាស្ដេចទេវតាថ្វាយអង្គមហើយរឿងអីទេវតាតូចតាចថ្វាយអង្គមតាមតំណងឲ្យគេណាទេវតានៅគ្រប់ទិសទីកន្លែងណាថែអាសាឧបមាដូចញោមនៅស្រុកហ្នឹងញោមមានការទៅ ថ្មកកករះតព្រះព្រៃឈ្មោះអង្គយុទ្ធមោតមេញតំងព្រៃតមេអីចឹងទៅទេវតានៅក្នុងខើញតាមថែអាសាទៀតទៅ
ហើយញោមញាតនៅសបួរព្រៃចាណេះហើយចង់ទៅពងអសីជ្រៃក្រហមម្លងម្លប់អីនោះទៅគេទេវតានៅក្នុងថែអាសាទៀតទៅហ่าឥឡូវញោមញាតត្រូវមានការធ្វើដំណើរតាមទុកទៅព្រៃតកុយហើយដីតកូលទៅព្រៃតូលអូត្រែងអូវែងកលែងដែងកលែងស្នៀតអីទៅទេវតានៅក្នុងថែអាសាឯនោះទៀតទៅអានឹងមកពីអីមកពីមនុស្សនោះវាមានមហាស្នេហ៍គឺកតញ្ញូនឹងខ្លួនចឹងឯងកូនដែលមិនចយត់ញោមចំណាំទុកថា បុរាណណាចារាប់ថាមានប្រមួយយ៉ាងទី1កូនណាដែលស្ដាប់ពាក្យព្រានប្រដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមមេត្តាបិតាដោយគោរពទី3កូនណាត្រាំជំងឺគាត់ពេលគាត់ឈឺទី4កូនណាចូលរួមពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់សាកសពគាត់បូជាសពគាត់តាមប្រពៃណីទី6កូនណានៅតែនឹកឃើញបន នឹកឃើញគុណគាត់ធ្វើបន់ដូចថ្ងៃហ្នឹងអញ្ចឹងទោះបីគាត់ស្លាប់បាត់ទៅហើយនៅតែធ្វើបន់ថែមទៀតប៉ុណ្ណេះនឹងឲ្យកូនមានលក្ខណៈ6យ៉ាងហ្នឹងគឺជាកូនកតញ្ញូមិនងាយចយត់ទេមិនងាយស្លាប់តៃហោងទេហើយលើលោកទេអញ្ចឹងញោមទាញញោមបានដាក់ខ្លួនមើលអញត្រូវបានប្រមាណភាគរយមែនគ្រប់ទាំង 6 អត់ថាគ្រប់ទាំង 6 អញគ្រប់ទឹកណាលើសត្រូវឆ្នោតទៅទៀតណាញោមណាហើយថាមិនគ្រប់ទេខ្វះតាណាដឹងខ្លួនឯងទ
ហើយអ្នកដែលមានបនខ្លាំងស្លាប់ព្រោះទៅកើតក្នុងឋានសួគ៌ទៅកើតជាមនុស្សទេវតាប៉ុន្តែអ្នកដែលមានបាបទៅនរកប្រែតប៉ុន្តែអ្នកខ្លះបាបស្ទើបនស្ទើខ្វះអត់តាន់បានមកចាប់កំណើតជាមនុស្សទេវតាទេមករកកូនណេះមករកលែងកូនចៅអញ្ចឹងទៅពឹងកូនទ្រព្យសម្បត្តិគាត់នៅណេះគាត់អាចកើតបដោះអាសន្នកើតជាកំណើតប្រែតនៅលើដីនឹងអត់មានដើមទុនគ្រប់គ្រាន់ដើម្បីធ្វើសហយទៅកើតជាមនុស្សទេវតា อันนั้นวิมนหัวไปยืมมีนโยมยึดในบัตรบองที่มาเล่นโกนเจ้าในสบัวเปรียจานะก็แก้ลูกเวียสอบังกรุมมอกอกอเรียตเปรียเปรียชมูโกยูเมาตะแมนจังเตอร์มาเล่นโกนเจ้าเตอร์ก็อดสหอยเตอร์เตียเวงแล้วอดสหอยเตอร์สหอยมันครบก้อนตอนเตอร์ได้นั่งติดแต่เล่นขโมยครั้งไหนติดแต่เล่นขโมยครั้งนอกก็โลกไอ้อ้อยบานคลาบบานสหอยเตอร์อ่ะระเบียบโดยจังนะ យ៉ាងណាមិញអ្នកស្លាប់ទៅចឹងណាជួនកាលចង់មកកើតជាមនុស្សទេវតាបើវាខ្វះសហុយសហុយនៅឯណាចឹងឯងតលអ្នកនៅឯណាដឹងរឿងផ្ញើសហុយឲ្យគាត់បានគាត់បានសហុយទៅកើតជាមនុស្សទេវតាអាសហុយនឹងស្អីគេបន់នឹងឯងពិបាកថាពេកបន់នឹងណាញោមមានសេដ្ឋីចូលសេដ្ឋីម្នាក់មានទ្រព្យសម្បត្តិអង្គគេងឯងដែរប៉ុន្តែមិនជាជឿទេរឿងបន់រឿងបាបអីណាធ្វើបន់ធ្វើបាបសិលទៀតឯគាត់មិនទៅខ្វល់ធ្វើទេ ដល់តែគាត់អត់ធ្វើអីសោះគាត់ស្លាប់ចោលទ្រព្យសម្បត្តិជាសេដ្ឋីនឹងទៅគាត់ទៅកើតក្នុងកំណើតប្រែតអត់ចំណីអាហារហើយដើររកចំណីអាហារបរិភោគជាកំណើតប្រែតនឹងជាអតិសមានកាយមានរូបកាយមិនប្រកបថានេះជាកំណើតប្រលឹងដែលនៅលើដីនឹងដើររកចំណីអាហារនឹកឃើញចលាំងចលាំងនឹកឃើញថាអើអាលោទ្រព្យសម្បត្តិអញនៅកូនទាំងអស់អញទៅរកកូនសិនក៏លោបានហូប គាត់ដឹងថាទ្រព្យសម្បត្តិគាត់នៅកូនទៅរកកូនក្រែងលោកបានហូបហើយដល់ឡើងចឹងទៅមករកកូនរកវាអត់ឃើញរកទៅរកអត់ឃើញដោយសារអីញោមដោយសារកូននឹងគេដូរផ្ទះបាត់ហើយគេក្រោយពីខ្មោចឪពុកស្លាប់ទៅកូននឹងឡើងតំណែងជាសេដ្ឋីដល់ឡើងតំណែងជាសេដ្ឋីទៅ គេលក់ដូចថាដីវាត្រូវប៉ាន់មិញហ្នឹងគេលក់បង្ហើយគេទៅទិញដីកន្លែងថ្មីហើយខ្មោចឪពុកនោះអត់ដឹងមករកអាកន្លែងដីចាស់ឯណាចឹងបានចាស់ចាស់ខ្មែរយើងបើថាដូរផ្ទះដូរដីគេច្រើននិមន្តព្រះសង្ឃសូត្រមន្តប្រកាសឲ្យដូនតាដឹងកុំឲ្យទៅរកកន្លែងចាស់ខ្លាចឆ្កែគេដេញខំណាញោមហើយសិទ្ធីហ្នឹងគាត់មករកកន្លែងចាស់រកវាអត់ឃើញសោះរកអត់ឃើញកូនហើយនឹងទៅបង្ហាញខ្លួនសួរនានាកើតញោមបើទៅបង្ហាញសួរគេគេរត់
Pratt no tak nyom and men chin net booty, nyom chip pratt. Huh? Pratt no say though.
ថាប្រែតនឹងខ្ញុំពីមុនជាមនុស្សដូចតាគេអញ្ចឹងប៉ុន្តែខ្ញុំវាមិនជឿសិលមិនជឿទៀនមិនជឿបុណ្យអីបានខ្ញុំស្លាប់មកមកកើតជាប្រែតអត់ចំណីអាហាររងទុក្ខលំបាកខ្ញុំដើររកចំណីអាហាអោះអញ្ចឹងលោកទៅណាមកណាថាខ្ញុំដើររកកូនព្រោះខ្ញុំមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិខ្ញុំនៅនឹងកូនទាំងអស់ឥឡូវខ្ញុំស្លាប់មកអត់បានយកទ្រព្យសម្បត្តិនោះមកជាមួយទេខ្ញុំទៅរកកូនក្រែងលោកបានចំណីអាហាបរិភោគអញ្
លើតំណែងថាគេដោស្រុកទេហើយគេទៅនៅស្រុកអន្តកៈវន្ទៈនគរហើយគេឡើងនៅនឹងណាញោមអើយអាចិត្រូវសួរទេដល់ចឹងលោកក៏ទៅណាទៀតថាខ្ញុំត្រូវទៅដល់ស្រុកអន្តកៈវន្ទៈនគរនឹងទៀតដើម្បីរកកូនពីព្រោះទ្របសម្បត្តិខ្ញុំនៅអង្គនបើកូនមិនជួយខ្ញុំមិនដឹងខែឆ្នាំណាខ្ញុំរួចពីកំណើតនឹងទេអាចិត្រូវផ្ដាំថា លោកតរកូនក៏ទៅចុះរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកវិញមកប្រាប់ដល់ខ្ញុំព្រោះខ្ញុំនឹងមានចម្ងល់ចង់សួរវាមិនដែលជួបព្រះនៅជួបប្រែផ្ទាល់ចង់សួរណាញោមគ្រាន់តែផ្ដាំរួចប៉ុណ្ណេះក៏បាត់ស្មោលប្រែតនឹងត្រឹមនឹងទៅប្រែតនេះដើរលិចវាលចូលព្រៃលិចព្រៃចូលវាលឆ្ងាយទៅឆ្ងាយទៅចេញពីភូមិមួយទៅស្រុកមួយខេត្តមួយរហូតដើរដើរទៅ เคลียนคลังเปกิถือบอลจุมจุมตนารถเตอร์ตนองกิถือบอลจุมจุมตนารถเตอร์ตนองเมียนโลกชันตนารถเตอร์ตนองไกรโกนอันกิถือบอลเอาเตอร์ตรองในอดเตอร์ตรองนอดเสกเคลียนคลังนะปนตีบมพอดตัวเตะทำไมโกนเคยโยมรอบเตะทำไมเคยเคยเตะทำไมทุ่มไอตะลังหัวเมียนได้ทีทุ่มละอเตี้ย เวียไปเสอจ่าเตี้ยรอเตี้ยโกนเคยแต่ดาวรอยูชนะมารอตำรวจเคยแต่รอเคยให้จอมมาไงโกนถือบอลเนี่ยอ๋อจ่าเหม็นเต้นน้ำร้องรอโกนยูหายรอมันเคยดาวแต่รอเคยจอมไงโกนถือบอลปัจจัยอ๋อจ่านะพิ้วเกมเมารอบรอยรอบปอนเนี่ยขมาโดนตาเมียดาใบดานังบานจำในยาฮาบริโภคไอ้เป็นนิเตรย์อ่อนนะก็ปั่นตายตีบมพอดขมาอย่าปุ๊บก็ยมแต่ได้แฮมไม่บานจะยม โกนกิโดศาสนาเซิงบาดหายโกนกิโจศาสนาดตัยบาดหายกิโจลทิดตัยบาดหายฉันกิถวยบนนั่งกิถวยแม่นปนกิจุบเลี้ยงชิงงานมอดตะคเนียเกเต้มันบานอ่อยตื้อมันบานไอโดยสมได้พิฆาตดาวจิตเตะขนานุปเตียนในนาเกกรอนจุบเลี้ยงชิงงานมอดตะมัดแพะเกเนื้อรูตะปนังไอขมาอย่าปกขมิบานไอมามาเตโยมอยกุยยุ่มตะบอมขบาจุกงเรียบรอบอันใหญ่อัน รอตรวจสมบัติตั้งปีสอกขมายรอหดสอกซอรีทำมันเห็นใจเวียตกอ้อยโกนตั้งอ้อเอาเลยแต่มามัดมันบานพองอันมารอโกนเขียนมันเอาอับปุกมันได้แต่ลับเตวิ่งตั้งปัวแต่เต้อัดบานไอ้มามัดซอกเมียนแต่ตึกภายในแต่ปนน้อยโยมืออับพอปะเขียนนะนังไอ้มาไปไอ้โกนใจอัดสดับทออัดเทวบนตรำตรายอัดยุลทอแปดนู ก็นึกเคยบันดำระบบหาจิตสตรีประดำธาโรคโกนเคยก็ได้มันเคยก็ได้เตยตลบมาปราปจิตสตรีก็นึกตลบเตวิ้งตึกปราปจิตสตรีปังหานครูนมาดองเตี้ยบานสดัดนังทัวบอลอตือเอาเตยแปดนังก็บานรัวจ่าตกโตนังมากาจิมนุมากาจิตเตวดางเก่งไอ้ดาวซาเนตเตยกิจุยเตยเบอร์สังคมโกนครูนไอ้แต่เตยซอหนยมนะมาปีไอ เมาปีปะทอมันสดับฉบับมันอ่านแจ๊จำหนังเมียนเมาปีนาทือบอลอ้อรอบปอนเมินดอลลาร์ปันนักขโมยเม็ดดาใบดาอัดบานไอ้มามัดอันนังหายบานจะยืงเอาแต่เมียนบอลไอ้ตายแต่นิมนต์ประซองเอาเตสนาเป็นโยนแนนอมไอ้โกนใจนึงจำนายดำต้นแต่ตัวช่วยแสดงไอ้ขโมยวิเคราะห์วิทาจุลกันปะไปในเอาวิตรือตามแบบปะไปในจังนะ ไอ้ดาราโกนคลาสเกอเตียนเมาส์เชิดเชื่อเชิดสดับตามโกนคลาสวิปปะบะตัวเตียนโอ้ไม่โอ้เออตัววิญยูยูกิโยะระบายระบำยูมองยกขนมกำวิธีบนจุบเลียงเช่นจ้อเตียนไม่เออแต่หลับแต่ลันอ๋ออาสูตรมนต์เตวเวนเตยคลายเตสนามองในเตยมองนู่จำเริญเปรียบรัดคลายนมาสกาคลายเอาไปยับดับบ่าวกระดุงล้างอุปสดาร์มองเย่ชนกาเตยไม่เออลุยเกะจะตามเกะแต่หลับแต่ลันอ๋อไอ้โอเกมบ้านเกอไอ้บัญญัติเลยนะ โดยเฉพาะยมเนี่ยตายโกนคละเมื่อก่อนนะปนังมันไอ้ที่ปนไม่เอาถ้วยบอลไอ้แบบมันโจทลงจมูกที่จูนเลยไม่เอาอยู่ติดใจดอลไม่มันใจเจตถ้วยบอลขังไม่ที่เอาแต่จูนเลยดังตะบอลบอลบอลเอาตะบานเลยเคยตะเตตะตาจ๋าตะเตตะตาจ๋าเอาเลยเดี๋ยวละฮะจูนก็โดอาตุสับตุกกมอยกอดกันเตตะจ๋าเดี๋ยวละเตตะจ๋าเตตะลุกเอาเลยเดี๋ยวละ
tam pet arom manuk cha nang kot chol chet bon tien chang kot sabai ba kot hai arom khmeng dao si chai tam sa sabai pan cha kot ot sabai chang te kot mok bon chuok khnie kot chang kot sabai chieng chang ai kot sabai tam baep kot veng ane ban trau nyom mai kon khla tiet man da panang te thun thop chmuoy mae eu thveu bon anang tam pet che papnol nei ka bai khnie ពេលដែលមិនចូលចិត្តម៉ែឪធ្វើបន់នឹងស្លាប់ទៅកើតជាតិក្រោយទៅចំម៉ែមិនចេះធ្វើបន់នឹងហើយកូនណាដែលចូលចិត្តម៉ែឪធ្វើបន់ចេះធ្វើតាមម៉ែតាមឪកើតមកជួបគាត់ទៀតជួបគ្នាទៀតហើយដល់កូនណាមិនចេះធ្វើបន់នឹងមិនចូលចិត្តម៉ែឪធ្វើបន់នឹងកើតជាតិក្រោយទៅចំម៉ែមិនចេះធ្វើបន់នឹងកើតហើយស្រួលស្រួលក៏យកទៅដាក់ធុងសម្រាមបដោយនឹងឯងដោយសារគេអត់មានធម៌អត់មានបន់នឹងខ្លួនណាហេតុនេះហើយបានជាវាមាន ការអូទាញអប់រំកូនចៅកូនខ្លះក៏តាមកូនខ្លះក៏មិនតាមដូចនាងសេរនីពីសម័យព្រះណាញោមកើតឡើងមកស្ដីឲ្យចាស់ចាស់បន្ទោសចាស់ចាស់សិតតចាស់កំរិលសិតតលងឹតលងងទៅជឿអីរឿងបនរឿងបាបទេវតាប្រិតព្រំប្រែតឯណាវាគ្មានទេវាគ្មានបនគ្មានងាប់ទៅទេវតាឯណាគ្មានទេស្ដីឲ្យម៉ែស្ដីឲ្យឪស្ដីឲ្យចាស់ទុំហើយសម្គាល់ថាខ្លួនឯងនឹងចេះដឹងជាងគេ ដល់ពេលស្ដីឲ្យចាស់ទុំនិយាយអីមិនស្ដាប់និយាយអីមិនស្ដាប់ចឹងទៅញោមក៏ស្រាប់តែថ្ងៃមួយដើរចូលទៅវត្តចំថ្ងៃឧបោសថនិយាយយាយកំពុងតែធ្វើភេសជ្ជៈធ្វើបុណ្យធ្វើអីថ្ងៃឧបោសថហ្នឹងស្រាប់តែនាងនឹងឯងដើរចូលទៅនិយាយគាត់ហៅគាត់ថាអ្នកចៅហ្នឹងរៀបចំភេសជ្ជៈរៀបចំអីប្រគេនព្រះសង្ឃអីគេស្រាប់តែនាងនឹងស្ដីឲ្យយាយយាយមកស្ពឹកមុខ ថាយាយអស់នឹងឆោតតើជឿអីរឿងប៉ែតរឿងទេវតារឿងប្រសងសាមណៈអីអត់មានបុណ្យមានទាននេះទេនៅចាស់កំរិលជំនឿចាស់កំរិលស្ដីឲ្យយាយយាយនឹងមកស្ពឹកមុខយាយយាយនឹងងាកមកវិញចោលផែឯងហើយគេធ្វើបុណ្យគេមិនធ្វើគេស្ដីឲ្យឯងថែមទៀតនាងនឹងក៏ដើរទៅផ្ទះទៅបានពី 3 ថ្ងៃស្រាប់តែខ្យល់កស្លាប់បដោយណែញោមមើលក្មេងក៏ចេះស្លាប់ដែរណាមិនថាទៅចាស់ទេប្រហែលឆ្នាំចុងក្រោយនេះបើយើងបូកសរុបឲ្យអស់តាំងពីអ្នកគ្រោះថ្នាក់ចរាចរណ៍តាំងពីអ្នកចុះកតាំងពីអ្នកលូតទឹកអ្នកលៀបថ្នាំអូខ្មេងច្រើនជាងចាស់ចាស់ស្លាប់អត់ទាន់ទេណាអញ្ចឹងបើចាស់បានសិលបានបន់បានទៀនខ្លះស្លាប់មកកើតជាមនុស្សទេវតាឬឯក្មេងមិនទាន់មានបន់សោះនឹងស្លាប់ទៅនឹងទៅកើតឯណាទេញោមហើយបាត់សូន្យតម្រ
ហើយបានឆ្នាំក្រោយមកអ្នកស្រុកនាងនឹងតាតានឹងគាត់ធ្វើរជំនួយជួយប្រែបរទេសដឹកនេះដឹកនោះលក់ចឹងទៅដល់អាយុប៉ុណ្ណឹងគាត់ឈប់អត់ទេនៅក្នុងដងព្រៃនឹងដាំបាយហូបស្រាប់តែនាងនឹងឯងម៉ោងពលប់ចាស់ចាស់ថាម៉ោងខ្មោចចេញរោសីនាងនឹងក៏ចេញមកឃើញតាតានឹងស្គាល់ស្គាល់មើលតាតានេះអ្នកស្រុកភូមិឯងតានេះប៉ុណ្ណឹងឯងមើលគាត់ឃើញគាត់មើលឯងអត់ឃើញព្រោះប្រែតនឹងជាអតិសមេនកាយមានរូបកាយមិនប្រកប ប្រែតនឹងជាអតិសមេនកាយមានរូបកាយមិនប្រកបប្រែតមើលយើងឃើញប៉ុន្តែយើងមើលប្រែតឃើញអញ្ចឹងនិមិត្តឲ្យគាត់ឃើញសិននិមិត្តឲ្យគាត់ឃើញផ្លែតតាតានឹងភ្ញាក់ឲ្យកញ្ញាស្រែកសួរថាណែនាងនាងជាខ្មោចព្រៃបិសាចចង់លងប្រឡាចយើងតាមែនទេនាងថាលោកតាខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយតាដែរតាស្គាល់ទេតាតារនឹងឃើញអឺនឹងឲ្យចៅសេរនីស្លាប់មក 3 4 ឆ្នាំហើយចុះចែកឯងទៅកើតឯណាបាននាងប្រែតនឹងយំរៀបរាប់ប្រាប់ថាខ្ញុំលំបាកវេទនាណាស់ស្លាប់មករងទុកអត់បានទៅកើតជាមនុស្សហើយក៏មានកម្មពៀរមិនអាចទៅផ្ទះបានខ្ញុំកើតជាប្រែតលិតខ្ទុះឈាមគំរងខ្មោចគេចោលនៅទីនេះលោកតាម៉ែរបស់ខ្ញុំគាត់សុខទុកយ៉ាងណាតាតាថានាងហើយចៅហើយម្ដាយនាងចាស់ជារាហើយនាងស្លាប់ចោលម្ដាយគាត់នៅតែម្នាក់ឯង នាងផ្ដាំថាលោកតាខ្ញុំកប់មាសបួនសែនកហាបណៈក្រមក្រែកន្លែងខ្ញុំដេកសូមឲ្យទៅប្រាប់ម៉ែខ្ញុំឲ្យកាយមាសនឹងមកបែងជាពីរមកចំណែកធ្វើបន់ដល់ខ្ញុំផងមកចំណែកទុកឲ្យគាត់ចាយវាចុះបើគាត់មិនធ្វើបន់ដល់ខ្ញុំទេមិនដឹងថ្ងៃណាខ្ញុំនឹងចេញរួចពីកំណើតនេះទេណាលោកតាផ្ដាំតែប៉ុណ្ណេះហើយក៏បាត់ស្មោលនឹងទៅវិញទៅតាតាក៏នាំគ្នាសម្រាកសម្រានៅក្នុងលក់មកយប់ទៅអាត្មាជាតកោតគាត់ដែរឃើញប៉
ຈັ່ງຫາຍຕາມຜ្លូវມາເປມາດອນພະເທດນຽງນັ້ນກໍຊົບອະເທດ
chụp tới rốt tụp rạp dây nâng thầy dây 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 nhầm chụp con dây nhầm chụp con dây anh hai dây nó có bông ngay chứ đi từ tùn phùi ngớp lang băng phùi đòi phùi khá nói được nó rốt mò hả chụp con chụp lại na chụp con chụp lại na thầy lực dây niên bằng hành khôn mà phát khôn ông bây khá mau cho niên cao chụp rạp lùm bạc na lực dây niên tham mên cọp mì hả cổ ông kre cả lãnh đếch nâng buôn sàn cả hạp bà nạ ai lục dây cài mìa nâng móc bánh chì bí mà chùm nách thôi bọn này niêng mà chùm nách tục chai về cho niêng tha bờ dây mình chui thêm nâng khai cho nằm nà niêng rụt bị cầm nạt nâng thề dây nâng tiên chọp chích tự chích mang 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 khơi mìa mẹn cài mìa dùm ông côi căn dùm sàn nọ con sàn nọ tha mách nhùm con này con trong miên con trong ban bà nà con ọt miên chư bọn này nâng khuôn sao mà là hỏi con trong miên ta mà dán khởi tích trọp rồi bỏ con ọt bạc men bà nà con ọt bàn ruột nơi chai trọp nâng tê vì bố chỉ biết ruột nơi là sài bọn chui thai miên bọn chui thai bàn ruột hỏi đó là dương ọt chưa bọn sao chưa ta trọp xâm bạc mà dán khởi tích khởi sạp cho trọp xâm bạc ọt bàn nơi chai tê hay mà nụ dương miên lẹ cả nặng bẹp nâng cháu nâng nâng nhốn เนี่ยคลาเกิดประงอยประงบอลเตียนไอ้มันชีวิตเพื่อคลาที่ประงประงประงดองไงโจมันชูประดาวไอ้เต๋อเนี่ยคลาคอมโรติงเตียติงลานติงโมโตติงไอ้บานตอนบานจีประมาณไงพ้องสลับปังหาไอ้เต๋อโยมเมื่อกันได้จังบานจ่าจ่าคือเปรียบท่าโดยสัตว์สนอเวปอมสัตว์มดดมรุดเต๋อให้เปรียบปรองชุบซีไปเคลียร์นะปั้นนาวินนึกคลายเกตดาวมจังเจตปอมรุดเอาช่วยไงไปเกย์รุดแมนเต้นได้ชอลสลับปังหาไอ้ขมิบานโฮปเต๋อ จังบานเชียมาได้นั่งสนอโกนท่าเบอร์ซันจีโกนเชื่อบอลคลาโกนทัวบอลคลาโกนนั่งชีวิตโกนบอลช่วยชีวิตโกนในรั้วโกนบานใจตรอบนึงอ่ะดอลลาร์เปโกนอดเมนเชื่อบอลซ้อใครได้โกนกึศตะปีโรตรอบแต่มายังอะไรตรอบอดบาดแมนปันนโกนอดบานใจตรอบนึงเตะอายุใครปันมาในที่จำแม่ทัวเอาบานใจนั่งทัวบอลอ่ะตื้อเอาโกนโกนนั่งก็ตัวพอลบอลบานตะการขนมตีวัดทิดาตื้อตะการจิตเตวัดดาไอมาได้นั่งคอมกันซัลทัวเตียนตะการจิตเตวัดทิดา โดยคณิตจุกในเนยทานสุวรรณเตอร์สับสบายเตอร์ในสำนางบอกกอดดำเนินทางสำนางได้ท้าบานมาได้ในรั้วนายโยมเบอร์มาได้สลับเติมมนต์เป็นดังปีนาช่วยวินาเต้จังบานรำลึกปันได้รำลึกดอกเมงเมงก่อนเจ้าเจ้าทวยบอลสันเตียนพิจารณาทวยบอลจูนเมตตาใบดาพ้องบานครูนยืนพองได้จังลูกปุ๊บอมสมบัติพร้อมแจงยติกาซาหลอดยึดมัดบักใบใจทานตะลุกหางมุก ส้มตะตัวก็สอลพอลบอลปีโกนปีจางแต่บานทูนี่บานตะตัวเฮาสมบัติเติบตามปัฒนาจบเมียดดาใบดาโดนตามมากองจับใจสาวเฮียเตียอีเปเกอร์กองเศร้าแอนอันอัมซึมขโมยมนกรวยมรอยจวนมาปอนจูมาปอนตำรวจตาตุ่นจิตตัวตาเลียเลียเชียร์บอกมาจ้าเตียนประเทศบอลก็ได้โดนตาบอกพิยูกันติโยได้เชิญมาก็ได้สมัยบานอัฐมนุญญาพอลก็สอลพอลบอลเศร้าสมบัติเติบตึงออกคณีไอ้โยมเยียดตึงออกเนี่ยช่วยตบช่วยแตงช่วยจัดช่วยแจงลีแซงเลือกตกเลือกด่า เลี้ยงจานเลี้ยงชนังเลี้ยงปันเป็นจัดปลายพลายชื่อช่วยดำช่วยสโลช่วยสลบบังปะฮอกบังเบลบิเจนจัดถึงขมิ้นเชียวเยี่ยวจัดเนี่ยควอลควายรถตกผมเรือพิ้วผมเรือประซ่องขนมกำบิทีบอลนี่เนี่ยช่วยจัดแจงโจจับเมียพอลเติมเตียวิ่งบัตรทะเลในขนมตีนี่ก็ได้แต่งอาจ้าช่วยเรียบจอมจัดแจงถึงอ้อสมเตวดาวัตถุสะสมเป็นรถช่วยแทซากาเปียโยมโยมถึงอ้อนังไอ้บาทสักได้สกอายุเวงขมอยเป็นจึงงื้อชื่อปิดเบียนไอ้นะไอ้คนใจรถตัวเตียนเจตเมียนบานกาดกา